Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពបរោះម្នាក់ចិត្តធေါ်បាដឹកស៊ីម៉ង់ដឹកខ្សាច់ដឹកទឹកសុទ្ធជីដើរលុបផ្លូវរហុកហុកនឹងបាទអញ្ចឹងត្រឡប់ពីនិយាយពីពលធនាគារវិញយើងទៅនិយាយពីរឿងជួយសង្គមបាទអញ្ចឹងការងារជួយសង្គមប៉ុន្តែខ្ញុំក៏យើងក៏ចូលរួមចំណែកជួយសង្គមដែរអង្វរដល់មន្ត្រីតុលាការដល់មន្ត្រីប៉ូលីសសមត្ថកិច្ចមន្ត្រី PM ទាំងអស់សូមឲ្យអនុវត្តច្បាប់ឲ្យក្រមបន្ទាត់បាទកុំឲ្យអនុវត្តច្បាប់ទៅតាមមាត់បាទសូមអង្វរហើយខាងមន្ត្រីអនុរិយឬក៏គេហៅថាឆ្មាំគុកអីអីហ្នឹងកុំធ្វើបាបអ្នកគុកអ្នកទោសខ្លាំងពេកបាទបាទសូមតែប៉ុណ្្នឹងឯងឥឡូវត្រឡប់ចូលដល់បរមម្នាក់ធ្វើបុណ្យតាមផ្លូវសាធារណៈយ៉ាងម៉េចលោកកតុងសូមអញ្ជើញបាទដោយសារតែបរិសម្នាក់នេះគាត់ធ្វើដំណើរតាមផ្លូវផ្សេងផ្សេងគ្រប់កន្លែងទាំងអស់គាត់ឃើញថាផ្លូវដូចជាជហុកនេះនោះគ្មានណានាដូចជាអើពើទៅលុបទៅរៀបចំជួសជុលផ្លូវទាំងអស់ហ្នឹងសោះបាទហើយយ៉ាងណាមិញក្នុងនោះអេដាមទេសរដ្ឋត្រីសុនចន្ទធររដ្ឋត្រីក្រសួងសាធារណការដឹកជួលលោកធ្លាប់ប្រកាសដែរថាសូមតំណាងដល់មន្ត្រីក្រសួងមន្ទីរសាធារណការដើម្បីចាត់ប្រធានការគេចាត់ឲ្យទៅជួសជុលឲ្យទៅលុបទៅគាត់បានកសែតវិញបាទប្រែដល់ពេលអញ្ចឹងទៅកុហកនៅតែកុហកអញ្ចឹងទៅបរិសម្នាក់នេះគាត់បានបង្ហោះនៅក្នុង Facebook របស់គាត់គឺ Facebook ដែលមានឈ្មោះថាអ៊ូងម៉េងគាត់សម្រាប់ចិត្តរៀបចំអីវ៉ាន់ក្នុងរជនរបស់គាត់ដូចជាស៊ីម៉ង់ខ្សាច់ទឹកសុទ្ធបាទយកមកចាក់បំពេញជង្ហុកតាមផ្លូវតែម្ដងហើយគាត់រៀបរាប់ថាធ្វើល្អមិនមែនចង់បានឡៃឬក៏ share ស្អីទេគ្រាន់តែចង់បានផ្លូវល្អសវត្ថិភាពស្រួលបើកបរបាទចំណាយពេលខ្លះកម្លាំងកាយខ្លះថវិកាខ្លះដើម្បីជួយសង្គមបាទបាទបើពលរដ្ឋម្នាក់លុបមួយជង្ហុកអញ្ចឹងពលរដ្ឋ100នាក់លុបបាន100ជង្ហុកបាទផ្លូវល្អបើកបរសវត្ថិភាពប្រេកតាតៃឃុំថ្មសស្រុកបទុមសាគរខេត្តកោះកុងបាទបាទអញ្ចឹងទេគឺបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ផ្សេងផ្សេងនាំគ្នាចុច share ចុច like គាំទ្រ comment បាទជំទោះបាទចំពោះបរិសម្នាក់នេះថាគាត់ធ្វើជាគំរូល្អសម្រាប់សង្គមបាទអញ្ចឹងសូមចូលរួមទាំងអស់គ្នាធ្វើកិច្ចការសង្គមរបៀបគាត់នេះផងដែរបាទខ្ញុំក៏សូមចូលរួមដែរនៅថ្ងៃណាមួយសូមឲ្យប្អូនប្រុសចាស់បាទតលាក់លេខមកចាំខ្ញុំតាក់តងក៏បានដែរថ្ងៃណាមួយមកភ្នំពេញធ្វើសកម្មភាពអញ្ចឹងដូចបងប្រុសឯងចោះព្រោះអីនៅក្នុងខណ្ឌអាស័យកៅក៏មានចង្ហុកដែរបាទនៅតាមផ្លូវបេតុងបាទសូមឲ្យអបាបាទសូមឲ្យអបាខណ្ឌបាទលោកជាពិសេសមេត្តាចិត្តក្រុមការងារចោះត្រួតពិនិត្យតាមបណ្ដោយផ្លូវបេតុងនៅក្នុងក្រុងយើងនេះជាពិសេសខ្ញុំនិយាយនៅក្នុងខណ្ឌអាស័យកៅដោយសារខ្ញុំនៅក្នុងខណ្ឌអាស័យកៅពេលណាគាត់បានចោះទឹកហើយរដ្ឋកោទឹកចោះទឹកគឺគាត់ចោះហើយគាត់បិទផ្លូវបេតុងនៅវិញគាត់បិទតែស៊ីម៉ង់ធម្មតាជាមួយនឹងខ្សាច់ស៊ីម៉ង់ទេគាត់អត់លាយបេតុងទេអញ្ចឹងបើតែពីអតីតអីគឺទៅវិញអស់ហើយអត់ជាប់ទេអញ្ចឹងសូមឲ្យលោកអបាខាន់ចាត់មន្ត្រីណាមួយឬក៏ប្រជុំគណៈកម្មការណាមួយដើម្បីកុំឲ្យធ្វើរបៀបហ្នឹងពេលណាគាត់កាត់ផ្លូវឲ្យគាត់លេងបេតុងវិញខ្ញុំមិនមែនហាមឃាត់អត់ឲ្យកាត់ផ្លូវនោះទេដើម្បីតទឹកដើម្បីធ្វើអ្វីមួយដើម្បីជីកលូបាទជីកលូគាត់ជីកវិញគាត់កប់ដីទៅវិញហើយនឹងដាក់ស៊ីម៉ង់ធម្មតាជីកលូកាយដីជីកលូបាទតែប៉ុណ្្នឹងធ្វើឲ្យផ្លូវអលក្ខវាមិនដែរនៅក្នុងពេញមានចង្ហុកទេសង្កេតឃើញហើយថាគេហៅស្បុកមន់ស្បុកមន់អស់លោកលោកស្រីប្រិមិត្តបាទស្បុកមន់នៅលើផ្លូវតែម្ដងបាទអញ្ចឹងបងមានសัตว์មន់សัตว์អីហ្នឹងអាចបងប្អូនមានប្រឡែងយកទៅពងក្រាបឯនៅនោះទៅបាទអញ្ចឹងអារឿងស្បុកមន់នេះគឺថាសន្យាហើយសន្យាទៀតបើតែវានៅតែមាននៅតែហើយគេថាតែមានទៅវាធ្វើឲ្យអ្នកដំណើរជាពិសេសបងប្អូនយើងដែលជិះម៉ូតូបាទបាទហើយបងមានភ្លើងនឹងស្រួលកិច្ចយកចុះបងឹតព្រិលទៅទៀតទៅធ្លាក់កុករបស់ដៃបាក់ធ្មេញបែកមុខបាយជិះម៉ូតូរហូតដល់គ្រោះថ្នាក់ដល់ជីវិតមួយទៀតគឺជិះចុះ
បាទហើយរឿងជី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 ហុកចូលឡានស្លាប់ក៏មានអញ្ចឹងរឿងកាលណីច្រើនណាស់ដោយសារតែបញ្ហាសបុកមាន់តាមផ្លូវឬក៏ជំងឺហុកនេះអញ្ចឹងសកម្មភាពរបស់គាត់គួរឲ្យកោតសរសើរក៏ប៉ុន្តែស្មារតីនេះគួរពញាក់ទៅដល់មន្ត្រីគ្រប់ណាគ្រប់គោលដៅទាំងអស់ទៅតាមមូលដ្ឋានផ្សេងផ្សេងជាពិសេសគឺក្រសួងសាធារណការដឹកជញ្ជូនដែលមានមន្ទីរបាទនៅតាមគោលដៅតាមមូលដ្ឋានមួយមួយហ្នឹងសូមអញ្ជើញចេញទៅលុបជង្ហុកបាទលុបសបុកមាន់ទាំងអស់ហ្នឹងព្រោះនេះគ្រោះថ្នាក់ណាស់ប៉ុន្តែប្រសាសន៍របស់អៃដាំរុនត្រីក៏សួងសាធារណការគាត់ថាសូមឲ្យជំរុញបាទទៅដល់ស្ថាប័នខេត្តជាពិសេសខេត្តកពតព្រោះខេត្តកពតនឹងធ្វើបុណ្យសមុទ្រទេបាទបាទបុណ្យសមុទ្រនៅនៅប៉ុន្តែជាក់ស្ដែងកាលពីបិណ្ឌទីប្រហែលនេះដូចជាបិណ្ឌទី14ហ្នឹងទី15ហ្នឹងខ្ញុំទៅបាទខ្ញុំទៅខ្ញុំទៅកែបនៅតាមផ្លូវ41ដែលចំណុចពីខ្នល់តតឹងទៅដល់41ហ្នឹងទៅដល់ផ្លូវជាតិលេខ3ក៏លុកទូយទូយឯងសបុកមន់សង្ឃឹមថាប្រហែលជាប្រហែលខែទៀតអែមហើយប៉ុន្តែមិនដឹងយ៉ាងម៉េចប៉ុន្តែចាប់ពីផ្លូវជាតិលេខ3ទៅដល់ក្រុងកែបគឺមានស្ថានភាពហុយដូចចុះអាប់អញ្ចឹងហើយអៃដាំរដ្ឋមន្ត្រីថាសនំពោឲ្យក្រុមហ៊ុនដែលជួសជុលហ្នឹងស្រោចទឹកប៉ុន្តែខ្ញុំឃើញនឹងភ្នែកខ្ញុំមានថតសម្លេងខ្ញុំមានថតវីដេអូទុកជាភស្តុតាងនៅម៉ោងពេលវេលាដែលខ្ញុំធ្វើចរាចរទៅទៅលេងកែបឃើញថាហុយបងប្អូនខ្លះគាត់យល់គាត់យកម៉ាស់ពាក់អីមួកពាក់ទៅប៉ុន្តែបងប្អូនខ្លះគាត់ដឹកកូនក្មេងពីមុខអត់មានពាក់ម៉ាស់ទេខ្លួនឯងពាក់អីគេមួកកាពីដល់កូនអត់មានមួកកូនគិតតែអញ្ចឹងរហូតគាត់តែមើលមុខគាត់សជាងលៀកម្សៅបាទបាទមុខដូចឆ្មាអងនេះហើយធ្វើឲ្យប៉ះពាល់សុខភាពប្រជាពលរដ្ឋណាស់សូមឲ្យអៃដាំរដ្ឋមន្ត្រីចំណាត់ការឲ្យបានតន់ពេលវេលាជាវៀងកុំឲ្យមានបញ្ហាទៅដល់គ្រួសារក្រុមគ្រួសារពួកគាត់ដែលធ្វើចរាចរនៅតាមនោះដោយឡែកខ្ញុំឡានទេបាទអត់ស្ូវហុយចូលប្រហែលទេដោយសារបិទកញ្ចក់សំណាងណាស់ម៉ាស៊ីនត្រជាក់អត់ខូចបើម៉ាស៊ីនត្រជាក់ខូចបើកញ្ចក់ខ្ញុំមិនអាចទៅមុខបានដាច់ខាតក្នុងតម្លៃណាក៏ដោយខ្ញុំត្រូវតែដេកនៅកណ្ដាលព្រៃព្រោះខ្ញុំមិនអាចឆ្លងកាត់សមុទ្រហុយអញ្ចឹងបានទេបាទខ្ញុំមិនអាចធ្វើអញ្ចឹងបានទេអូខេឥឡូវខ្ញុំសង្ឃឹមចាប់ពីស្អែកទៅខ្ញុំនឹងក្រុមការងារជាមួយលោកសែនឧត្តមចុះទៅខេត្តកំពង់ឆ្នាំងទៅមើលផ្លូវទៅមើលរឿងដីទៅមើលអីទៀតចាំមើលខាង PM ខាងសមត្ថកិច្ចខាងច្បាយខេត្តយ៉ាងណានោះខ្ញុំមិនទាន់ដឹងទេប៉ុន្តែឮលោកកតុងដូចមានមិត្តភ័ក្ដិម្នាក់អីអ្នកសារព័ត៌មានឈ្មោះរ៉េត ផ្លុងអីលោកខ្លងរ៉េតនៅឯខាងស៊ីមរៀបទេអូអញ្ចឹងស៊ីមរៀបទេបាទនៅប្រទេសយ៉ាងណាក៏ដោយយើងនៅមានមិត្តភ័ក្ដិគ្រប់ទីកន្លែងទាំងអស់សម្រាប់ CNM មិនចេះខ្វះស្លាកដែលរាប់អានជាមិត្តភ័ក្ដិដែលទៅកន្លែងណាក៏យើងមានគ្នាដែរអូខេយើងមិនចាំបាច់បារម្ភអីទេរឿងការងារនេះ